មេមកមេមេមកមេមកនេះជុំតោះងើបងើបងើបឈរគោរពមេដឹកនាំទៀតគណៈគណៈដឹកនាំយើងតំងជួសគ្នាតំងជួសគ្នាតំងជួសមិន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 ធ្វើឲ្យអូយឲ្យចុះអត់ចេះឈរទេអត់ដែរគឺទៅហ៊ានគេឈរគេឈរគេរៀងឲ្យស្មើអើយទេបើព្រាក់បើព្រើបើព្រាក់បើព្រើអញ្ចឹងធ្វើដល់សោះសាលាតាមវាមកអ្នកពួកស្រីអូនឈរចេញមកអ្នកមានលំដាប់លំដោយនឹងហ្នឹងខ្ញុំស្រីអូនរៀងពើតិចបង្ហាញពីអំណាចអូយដល់ពេលពើអញ្ចឹងអំណាចហ្នឹងតែខ្លាំងទៀតអូយចុះឲ្យក៏ពើម៉ែឲ្យពើម៉ែឲ្យពើអញ្ចឹងវាអាក្រក់មើលយើងប្រុសមើលខាងនេះអើមកមកនេះរៀងដូចតុងខ្មោចណាចូលតើមេមកកុំអោគាត់និយាយថាខ្ញុំនោះអត់មានប្រាក់មានណាមេអីគេមកសាលាយើងនាយកទៅណាមេគេមកបើមិននាយកក៏ CEO សាលាអីនឹងដែរទៅពួកឯងបងចូលចូលគឺមកចូលមកមេចូលទៅលើចូលគេមកលើហើយមេធំមកលើហិចមែនទេកុំពឹងទ្រុងគេមកពឹងទ្រុងនេះប្រុសយកមកឲ្យពឹងអញមានពើណាផតពោះតិចមកស្មើមកកំពើងមកមុខពេកអូយផតពោះតិចមកមកតិចគេអឺផតអឺផតបាន2នាទីអេបកាច់ដូរមេមកអីពោះហេងនំភេកគ្រប់មេឯណាមេទៅមេឯណាមេជន់នេះមេហេលាក់លលើមេគ្រប់មេអូតែមកណាមេបានជុំមកអញ្ចឹងការឆាត់នយុអីពូញយកមកហើយអឺមួយណាគេកំងបាយជីអឺអូយអញ្ញតូមែនដល់មកភាសាបាយណែទៀតមកហ្នឹងគេទៅមេលើយើងស្គមដល់ពេលដូចថាភាសាអត់ទៀងពេកខ្លាចខ្លោជីកាហ្វេដល់អូយអាទីគួយអញមុខមាត់អញឯងចាប់ថ្មៃនឹងហើយកាន់ទៅកន្លែងទៅបើថាមេមានហូបទេចាំខ្ញុំបញ្ចុះក៏បានណាមេការងារតែតម្លៃ60ម៉ឺនមែនក៏ប៉ុន្តែខ្ញុំឆ្លាញ់ការងារហ្នឹងមែន60ម៉ឺនមកមក60ម៉ឺនអញរៀនអានេះហើយ2ថ្ងៃហ្នឹងតែធ្វើមកខ្ញុំឆ្លាញ់បានតែប្រាក់ខែអញឲ្យហើយតែមិនដល់ថ្នាក់ហ្នឹងទេអញកំពុងរៀនអត់អីទេមេងងខ្លាចចិត្តខ្លាចខ្លាប់ហ្នឹងបើនេះសុំតោដល់សារតានាំគ្នាមើលចឹងមេខ្ញុំគាត់គាត់ទៅថាគាត់លេងអត់ចូលដូចលក្ខណៈមើលចឹងដូចរបៀបធម្មតាដូចមនុស្សតងហូបឯឆ្កែបែរមើលចឹងធម្មតាគ្រប់គ្នាណាទៅហូបចូលតែឆ្កែបែរមើលទៅអ្នកនៅក្នុងនេះឆ្កែអ្ហ៎អត់ទេខ្ញុំសុំតោះខ្ញុំគាត់អត់ទៅហោពេលណាយើងអត់ទៅហោចឹងទៅដើម្បីឲ្យគាត់យល់មិនភាសាទេអូយមិនដាច់ខ្លាចចិត្តខ្លាចខ្លាំងណាស់